សួស្តីមិត្តភក្តិអស់គ្នាវិលមកជួបខ្ញុំបាទទៀតហើយតាក់ទងទៅនឹងស៊ីឃ្វីផ្សេងតាក់ទងទៅនឹងបច្ចេកវិទ្យាថ្មីចំពោះមិត្តភក្តិណាដែលអត់ទាន់ចុច Subscribe Channel របស់ខ្ញុំកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទមួយផងហើយចុច Like មួយផងឥឡូវយើងមកចាប់ផ្ដើមជួសជុលកត្រៃមួយនេះកត្រៃកោកត្រៃកាត់នេះវាមានបញ្ហាខូចអ៊ីសេជាង6វាអត់ដំណើរការទេឥឡូវខ្ញុំតដាក់កងតាក់នេះកែច្នៃដាក់កងតាក់នេះគឺកងតាក់ចម្លងរវាងជើងខ្សែម៉ូទ័រមកខាងហើយនឹងជើងថ្មមកខាងនេះមានន័យថាបើកកងតាក់ទៅនេះងឺកងតាក់បាត់បើកភ្លើងការដើមឡើយកងតាក់គេបាត់បើកនៅកន្លែងនេះចុចវាដើរទេងាត់ឆឹងនេះមើលថ្មគេនេះ 3.7 គេនេះម៉ង 3.7 វ៉ុលតូចទេប្រហែលជា10លីថ្មនេះមើលផ្លែវាបន្តិចផ្លែវានេះមើលផ្លែវាវីដេអូមានតែប៉ុណ្ណឹងទេកែត្រៃកាត់សក់វាខូចកងតាក់នេះកែដាក់កងតាក់នេះ